ចាប់តែគ្នាមើលមកគ្នាក៏អាចយល់អារម្មណ៍ក្តីបារម្ភសាច់រឿងយើងមានបងក្បែរគ្រប់ពេលបងធ្វើឲ្យមនុស្សស្រីសាមញ្ញមានក្តីសុំទ្វេមានដឹងខ្លួនអត់មានមេបងពូកែខ្លាំងណាស់នួយមិនឆ្នាំពាក្យបងបណ្ដាំថាគ្មានថ្ងៃព្រួលប្រែម្នាក់ពេលនេះមកមកកែប្រែឲ្យផ្ទុយស្រឡះអ្នកណាថាចង់មើលមើលមកពេលដែលអូនចាហេតុអ្វីក៏បងបដូរផ្លាស់បោកប្រាំងទាំងរួមប្រាប់ថាស្មោះមួយម៉ានឆ្នាំស្លាប់ប៉ុន្មានជាតិក៏បងនៅតែចាំនៅតែចាំនាំចាំជួបអត់រហូតអាយឡាវីស្មោះស្បាយបងថាមកប្រៃគឺមានតែឈួតអូនខំប្រឹងជាស្លងហើយខំប្រឹងដោះអួតមកដល់ពេលនេះទើបដឹងមកអំនួនខ្មាស់គេបងបណ្ដាំថាគ្មានថ្ងៃព្រួលប្រែម្នាក់ពេលនេះមកមកកែប្រែឲ្យផ្ទុយស្រឡះអ្នកណាថាចង់មើលមើលមកពេលដែលអូនចាហេតុអ្វីក៏បងបដូរផ្លាស់បោកប្រាំងទាំងរួមប្រាប់ថាស្មោះមួយម៉ាន់ឆ្នាំស្លាប់ប៉ុន្មានជាតិក៏បងនៅតែចាំនៅតែចាំនាំចាំជួបអូនរហូតអាយឡាវីស្មោះស្បាយបងថាមកប្រៃគឺមានតែឈួតអូនខំប្រឹងជាស្លងហើយខំប្រឹងដោះអួតមកដល់ពេលនេះទើបដឹងមកអំនួនខ្មាស់គេប្រាប់ថាស្មោះមួយម៉ាន់ឆ្នាំស្លាប់ប៉ុន្មានជាតិក៏បងនៅតែចាំនៅតែចាំនាំចាំជួបអត់រហូតអាយឡាវីស្មោះស្បាយបងថាមកប្រៃគឺមានតែឈួតអូនខំប្រឹងជាស្លងហើយខំប្រឹងដោះអួតមកដល់ពេលនេះទើបដឹងមកអំនួនខ្មាស់គេyou
ស្មោះមួយម៉ាន់ឆ្នាំស្លាប់ប៉ុន្មានជាតិក៏បងនៅតែចាំនៅតែចាំនាំចាំជួបអត់រហូតអាយឡាពីស្មោះស្បាយបងថាមកប្រៃគឺមានតែឈ្គួតអូនខំប្រឹងជាស្លងហើយខំប្រឹងដាអួតមកដល់ពេលនេះទើបដឹងមកអំនួនខ្មាស់គេThank you.